និងជាជំន िती មិត្តរៃម៉ាឡេស៊ីបានក្លាយជាប្រទេសដំឡើងគេនៅអាស៊ីអាគ្នេយ៍ដែលបានជោគជ័យប្រំពៃទាំងវាក់សាំងកូវីដ19ចំនួន12.8លានដ ո លពីក្រមហ៊ុនអាមេរិក Pfizer ប្រទេសម៉ាឡេស៊ីបានយល់ព្រមចុះកិច្ចព្រមព្រៀងទិញវ៉ាក់សាំងកូវីដ -19 ចំនួន12.8លានដូសពីក្រុមហ៊ុនផលិតឱសថ Pfizer ប្រការនេះវាធ្វើឲ្យប្រទេសមួយនេះក្លាយជាប្រទេសដំបូងគេនៅអាស៊ីអាគ្នេយ៍ដែលបានចុះកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនផលិតឱសថអាមេរិកនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅជប់ថ្ងៃសុក្រទី27ខែវិច្ឆិកាឆ្នាំ2020ខណៈពេលដែលតំណែងទេចចុងក្រោយបានបញ្ hãng ថាវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer មានប្រសិទ្ធភាពរហូតដល់95%ប្រទេសអាស៊ីជាច្រើនមិនបានចោះកិច្ចប្រំព្រៀងតិញជាក្រុមហ៊ុននេះឡើយមួយផ្នែកដោយសារតែកត្តាអាកាសធាតុក៏ដូចជាកង្វះឧបករណ៍រក្សាទុកជាដើមត្បិតថាវ៉ាក់សាំងទាំងនេះទៀមទីរក្សាទុកនឹងដឹកជញ្ជូនក្នុងទូទឹកកករហូតដល់ -70 អង្សាសេឯណោះលើពីនោះវាអាចរក្សាទុកបានតែ5ទៅ15ថ្ងៃប៉ុណ្ណោះនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមូជីឌីនយ៉ាស៊ីនបាននិយាយថាតបថាពិបាលរបស់លោកនិង នឹងផ្ដោអតិធិភាពដល់ក្រុមដែលមានហានិភ័យខ្ពស់រួមមានដូចជាក្រុមគ្រូពេទ្យជួរមុខមនុស្សចាស់ក៏ដូចជាអ្នកដែលមានជំងឺប្រចាំកាយជាដើមក៏បញ្ជាក់ថាបើតាមគម្រោងក្រុមហ៊ុនផលិតអាសថធីវ៉ាយសឺននិងដឹកជញ្ជូនវ៉ាក់សាំងទៅប្រទេសម៉ាឡេស៊ីលើកដំបូងក្នុងត្រីមាសទី1ឆ្នាំ2021ចំនួន1លានដូសបន្ទាប់មកទៀតចំនួន1.7លានដូសបន្ទាប់មកទៀតចំនួន5.8លានដូសនិងលើកចុងក្រោយ 4. ៣លៀនដុល្លារក្នុងត្រីមាសបន្ទាប់បន្ទាប់